chữ xâm lên xạ cùng bố rây ẩn cờ. Tì ní, vị chữ xâm lên xạ cùng bố rây ẩn cờ. ខ្មែរពិភពលោកតាំងនៅលើលេខ 32 71 South Chicken Road, Grong Roland, Rod, North Carolina, South Rod, America. ពីជួសសំឡេងសហគមន៍បរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌ នឹងនេតិវេទិកាសេរីលក្ខណឹងលក្ខយមកណាគេមកហៅកម្មសឿមសូមនមស្ការចំពោះព្រះធេរានុធេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរដល់អ្នកនាងនិងមិត្តជានិស្សិតវិទ្យុសំឡេងសហគមន៍រែងកោជាទីគោរពរាប់អានពរទាំងឡាយ 4 ប្រការគឺអាយុមរណៈសុខៈបលៈសូមមានដល់ប្តីគុណចាស់គ្រប់ព្រះអង្គនិងលោកនាងឲ្យបានចាប់កាលចាប់វេលាតរៀងទៅកុំបីឃ្លានឃ្លាតឡើយ បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃអាទិត្យ 800 ខែមីនាឆ្នាំបូកអរិយសកពុទ្ធសករាជ 2560 ត្រូវនៅថ្ងៃទី 19 ខែកុម្ភៈគ្រិស្តសករាជ 2017 កម្មវិធីផ្សាយថ្ងៃនេះរួមមានពិធីកិច្ចនមស្ការប្រាថ្នាត្រៃព័ត៌មានជាតិនិងអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនានានៅសហគមន៍ប្រេងកូហើយក៏នឹងបទកម្មវិធីផ្សាយដោយ ជូនមេទីចម្រៀងអត្ថាធិប្បាយបាទដោយថ្ងៃនេះជាថ្ងៃ 600 ខែមីនាជាថ្ងៃសិលហើយនេះក៏សូមអញ្ជើញពុទ្ធបរិស័ទចូលរួមនមស្ការប្រាថ្នាត្រៃជាមួយនឹងព្រះគុណចាស់ហុកសវណ្ណនិងពុទ្ធបរិស័ទនៅប្រទេសកាណាដា ជាបន្តទៅទីនេះសូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្ត្រជាតិរាជការពីទីក្រុងភ្នំពេញដោយអ្នកនាងមានសម្បត្តិចំណែកខ្ញុំសូមអរគុណតែពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ប្រចាំថ្ងៃជាមុនសិនចំណែកដឹងពលរដ្ឋដែលទន្ទឹមជាមួយអ្នកនយោបាយនៅសង្គមជាសង្គមភ្លើងខៀវលោកសនរងស៊ីបានលើកឡើងថាអ្វីទៅដែលហៅថានីតិរដ្ឋក៏ដែរខាងត្បូងនឹងរុស្ស៊ីបដញ្ញាសហការប្រឆាំងនឹងការគម្រាមកំហែងពីកូរ៉េខាងជើង ចិនបកការនាំចូលខ្ញុំថ្មពីកូរ៉េខាងជើងតាមទៅតាមថ្មីរបស់យូអិនកូរ៉េខាងជើងអាចនឹងប្រឈមបញ្ហាកាន់តែខ្លាំងប្រសិនបើរកឃើញថាមានការពាក់ព័ន្ធទៅនឹងករណីឃាតកម្មលោកគីមចុងណាំនេះខ្ញុំសូមជូនព័ត៌មានពិសាចំណែកដឹងពលរដ្ឋដែលទន្ទឹមជាមួយអ្នកនយោបាយនៅសង្គមជាសង្គមភ្លើងខៀវ ជីវភាពរបស់ប្រជាពលរដ្ឋមិនត្រឹមមួយកន្លែងទេពលគឺសង្គមភាពរបស់ពួកគេវិវត្តស្មើនឹងនយោបាយទៅហើយនេះក៏ដោយសារតែការរីចម្រើននៃសង្គមការជិនពីសន្តិភាពជាមួយនឹងការចង់បានសន្តិភាពពលរដ្ឋដែលគ្មានអំណាចនៅពងប្រាថ្នាចង់បានយុត្តិធម៌សង្គមនិងរបបបាត់ពាក្យថាអ្នកមានលុយគឺជាអ្នកឈ្នះក្តីអ្នកវិភាគសង្គមលើកឡើងថាលិសាពាក្យនេះទើបពួកគេចង់មានការកែលម្អចំណុចអវិជ្ជមានតាមរយៈរដ្ឋាភិបាលកម្ពុជា ពរដ្ឋតែទទួលស្គាល់ចំពោះការរីចម្រើនសង្គមតែបញ្ហាសង្គមដោះស្រាយបានតិចទើបនេះជាកលលើរបស់អ្នកនយោបាយចំណុចនេះគឺជាសញ្ញាផ្ទុយគ្នារវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងដែលភាគីទាំងពីរកើតចេញពីការមិនយល់ចុះគ្នា
សំណួរសួរថាតើបាក់ទាំងពីរអង្គយុជ័យគ្នាច្រើនជាងការជ្រុះគ្នាករណីធ្វើឲ្យពលរដ្ឋខ្មែរកំពុងចែកចែងជាគំនិតពីរទីមួយកំពុងតាមដានស្ថានភាពនយោបាយគ្នាប្រទេសរបស់ខ្លួនតាមរយៈប្រព័ន្ធផ្សព្វផ្សាយជាពិសេសបណ្ដាញសង្គម ទី២ពលរដ្ឋលែងគិតអំពីរឿងនយោបាយទៀតហើយព្រោះពួកគេចាត់ទុកថាគឺជារឿងដដែល អ្នកវិភាគសង្គមមួយរូបបានបញ្ជាក់ថាពលរដ្ឋខ្មែរបច្ចុប្បន្ននេះចំណេះដឹងរបស់ពួកគេល្អជាងអ្នកនយោបាយព្រោះពួកគេចង់បានសន្តិភាពនិងយុត្តិធម៌សង្គមលោកសៀវភៅរំលឹកថាអង្គការសិទ្ធិមនុស្សបានថ្លែងថាជាធម្មតាការណាច្បាប់អ្វីមួយធ្វើឡើងក្នុងសភានោះគឺជាការទទួលស្គាល់របស់តំណាងរាស្ត្រចូលប្រជុំសភាដើម្បីសិក្សាអំពីការជំទាស់ឬក៏យល់ស្របប៉ុន្តែអ្នកនយោបាយក៏មានសិទ្ធិបញ្ចូលរួមប្រជុំសភាដែរ លោកសង្កេតឃើញថាពេលនេះអ្នកនយោបាយចាប់ដើមភ័យហើយព្រោះពលរដ្ឋឆ្លាតជាងអ្នកនយោបាយតែបើអ្នកនយោបាយឆ្លាតជាងពលរដ្ឋទើបមានសម្លេងគ្រប់គ្រងលោកបញ្ជាក់ថាគណៈបកនយោបាយតែងតែប្រកួតប្រជែងគ្នាដើម្បីចង់បានប្រជាប្រិយភាពពីម្ចាស់ឆ្នោតអញ្ចឹងម្នាក់ៗត្រូវតែមានយុទ្ធសាស្ត្រមានលក្ខណៈទឹកនិចរបស់ខ្លួនហើយដើម្បីគៀងគរគៀងយុទ្ធសាស្ត្រប្រជាជាតិ ចឹងមានជាថាគណៈបកមួយមួយគឺក៏មានជាវ័យឆ្លាតរបស់គេហើយហើយជាប្រវត្តិក៏ឥឡូវនេះក៏មានជាវ័យឆ្លាតរបស់គាត់ដែរដូចថាគាត់ទទួលបានព័ត៌មានច្រើនតាមរយៈបណ្ដាញសង្គមតាមរយៈសារព័ត៌មានផ្សេងៗអញ្ចឹងគាត់តែអ្នកវ័យឆ្លាតអញ្ចឹងគណៈប្រជារដ្ឋមានការវ័យឆ្លាតកាន់តែខ្លាំងឡើងអញ្ចឹងគណៈបកនយោបាយត្រូវតែប្រឹងធ្វើឲ្យខ្លួនហ្នឹងការគិតរបស់ខ្លួនការអនុវត្តផែនការរបស់ខ្លួនហ្នឹងគឺមិនឲ្យឆ
ពីព្រះរាជាណាចក្រកម្ពុជាដែលមានប្រជាធិបតេយ្យនៅប្រទេសកាណាដានៅព្រឹកថ្ងៃទី20កុម្ភៈឆ្នាំ2017សញ្ញាសភានឹងបើកកិច្ចប្រជុំ២អង្គស្តីអំពីការធ្វើសន្តិកម្មច្បាប់កណ្ដាលបញ្ញត្តិវិសាស្ត្រនកម្មនេះតម្រូវមិនអោយអ្នកទោះធ្វើនយោបាយនិងក៏ជាសំណើរបស់លោកហ៊ុនសែន លោកហ៊ុនសែនដឹងសភាមិនទាន់សម្ដៅទៅលើបុគ្គលណាទេតែគេដឹងថាសប្ដាហ៍នេះអតីតប្រធានគណៈបកប្រឆាំងគឺលោកសមរង្ស៊ីនិងលោកកឹមសុខាប្រធានស្ដីទីគណៈបកប្រឆាំងកំពុងមានទស្សនៈច្រើននៅក្នុងផ្លូវតុលាការកម្ពុជាតាមការចាប់ប្រកាន់របស់រដ្ឋាភិបាលកម្ពុជាសប្ដាហ៍នេះដឹកនាំដោយលោកហ៊ុនសែន នៅថ្ងៃនេះគណៈបកសង្គ្រោះជាតិបានបើកកិច្ចប្រជុំពិភាក្សាមួយថាតើសម្រេចថាគួរចូលប្រជុំសភាពេញអង្គនៅថ្ងៃទី20កុម្ភៈឬក៏ធ្វើបេសកកម្មប៉ុន្តែម្ដងពេលនេះគណៈបកប្រឆាំងមិនទាន់ឆ្លើយថាចូលប្រជុំសភាឬក៏មិនចូលទេលោកកឹមសួរភិរិយមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងបានថ្លែងថាគណៈបកប្រឆាំងមិនទាន់សម្រេចថា តែគួរចូលប្រជុំឬក៏មិនចូលប្រជុំខ្ញុំមិនតាន់បានរឿងអាចបានមានកិច្ចប្រជុំក្រុមតំណាងរាជណាបាទចឹងក្រុមអ្នកតំណាងរាជថាគឺទៀតហើយចឹងសញ្ញាខ្ញុំមិនតាន់បានទេអានឹងគឺមកពីគឺសញ្ញាដែលខ្ញុំតែទោះយ៉ាងណាក៏ដោយលោកលេងពេញឡុងអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបានលើកឡើងថាមេត្រា ប្រមាណជា20ពីនេះលោកលេងពេញឡុងបន្តបញ្ជាអំពីខ្លឹមសារនៅឡើយទេតែអាចនឹងដឹងនៅក្នុងកិច្ចប្រជុំពេញអង្គនៅព្រឹកថ្ងៃទី20កុម្ភៈឆ្នាំ2017នេះលោកបញ្ជាថាចំពោះដំណើររៀបគណៈបកប្រឆាំងមិនទាន់ដឹងថាចូលប្រជុំសភាឬក៏មិនចូលសភាទេលោកលេងពេញឡុងបន្តថាបាទយើងប្រជុំដើម្បីនឹងពិភាក្សានៅអនុម័តនៅក្នុងសេចក្តីស្នើជំរុញស្តីពីគណៈបញ្ញាបានតែវាត្រូវតាមកម្មវិធីបំពេញគណៈបញ្ញាមកយើងមិនដឹងទេហើយន
Lực xuân bấn xa phần thiên ông cả trả lỡ làng thá cho bà vây khổ đói bình lĩnh bán tòa tài mình cả trường hợp xa cực chung trối khăn nông sạp hì. Chúng tôi thà nó tới là dân thu sắp mùi mùi chiếc cứ tầm ra ở mình cả cho rùm cực thiện kỳ tiệm quân dù bài đánh ông. ហើយច្បាប់មួយបើកណៈធ្វើឡើងនៅក្នុងការចូលរួមគ្រប់ជុំជួយនៃគណៈបញ្ញុបាយដែលលោកតរដ្ឋសភាទេខ្ញុំគិតថាច្បាប់នេះគឺមិនត្រូវមានលក្ខណៈពេញលេញជាច្បាប់ទេបាទចំណែកអនុស្រីជាវណ្ណាតអ្នកវិភាគសង្គមដល់ចាស់មើលរូបបានដល់ដំបូងមានតាមប្រវត្តិសាសនាថាអ្នកនយោបាយនិងពលរដ្ឋខ្មែរត្រូវមានធម៌ក្នុងខ្លួនទៅរស់នៅមានសុខភាពលោកស្រីបន្តថាសាសនានិងការរស់នៅរបស់ប្រជាពលរដ្ឋគឺដើរទន្ទឹមគ្នាជាមួយគ្ន
ងអ្នកជំនាញខ្លួនក៏រស់នៅបានស្រួលម្នាក់ម្នាក់កើតនៅមានក្បាលទៅធម្មជាតិនៅក្នុងខ្លួនណា
លោកស្រីជាវណ្ណាជានាយវិភាកជើងចាស់មួយរូបនៅកម្ពុជាក្នុងវ័យ74ឆ្នាំបានប្រកាសថាលោកស្រីឈប់ធ្វើបទវិភាកសង្គមនិងនយោបាយហើយដោយបង្វែរចំណេះដឹងទាំងអស់ចូលរួមជាមួយបទប្បញ្ញត្តិបន្តែតួបីជាឈប់វិភាកនយោបាយនិងសង្គមក៏ដោយក៏លោកស្រីបញ្ជាក់ថាការផ្ដល់ឱវាទផ្នែកព្រះធម៌លោកស្រីនៅធ្វើឡើងតាមធម្មតាក្នុងសង្គមលោករហូតដល់ជីវិតចុងក្រោយរបស់លោកស្រី លោកសំនឹងស៊ីបានលើកឡើងថាអ្វីទៅដែលហៅថានីតិរដ្ឋនៅក្នុង Facebook របស់លោកសំនឹងស៊ីនៅថ្ងៃទី 19 កុម្ភៈឆ្នាំ 2017នេះបានសរសេរជាភាសាខ្មែរនិងភាសាអង់គ្លេសថានីតិរដ្ឋគឺជារដ្ឋមួយដែលរៀបចំឡើងនិងប្រព្រឹត្តទៅដោយមានការគោរពច្បាប់ប្រកបដោយច្បាប់ប្រកបគឺច្បាប់ដែលតែងតាំងតាមបែបបទប្រជាធិបតេយ្យដើម្បីការពារផលប្រយោជន៍សាធារណៈ តែនៅក្នុងប្រទេសកម្ពុជាសព្វថ្ងៃមានលិទ្ធិរដ្ឋប្រកាសទេពីព្រោះច្បាប់ដែលគេយកមកអនុវត្តមិនមែនជាច្បាប់ប្រកាសទេដោយសារតែច្បាប់នោះមិនបានតែងតាំងតាមបែបបទប្រជាធិបតេយ្យនៅឡើយហើយក៏មិនមែនដើម្បីការពារផលប្រយោជន៍សាធារណៈដែរច្បាប់នៅក្នុងប្រទេសកម្ពុជាសព្វថ្ងៃគឺតែងតាំងឡើងដោយរដ្ឋសភាទីមងតាមបញ្ជាប្រកាសដោយមិនមានការជជែកភាសាគ្នាត្រឹមត្រូវរវាងមតិភាគច្រើននិងមតិភាគតិចហើយច្បាប់នោះគឺគ្រាន់តែដើម
nâng phu sát tân ạc cho bác bạn ở dụ bài làng vĩnh, nơi bật ngay tìm một phây khai cùng phép cho năm bí bọt đọc làm bí giải này. Xong nghiệm mà chạm bà rộng bộ đời miền ổn ra chỉ bình. Rusi ang thác ca chọc bà cánh luôn chung vinh rương vì bảo hát tạm internet cư chế ca chọc bà cánh khâm biên một lực thàn. Rộng đời ca bộ đời tế ở Rusi nếu bệnh thật mấy nít bàn thư vừa ca ang thác ca chọc bà cánh chung bộ đời tế khuôn tháp đẹp bọn tình năng ca vì bảo hát tạm online đồng bệnh chế đề chế ca bỏ chạy bọc bộ đời lô kháng lách cư chế ca chọc bà cánh khâm biên một lực thàn chế bà lò. Lúc rộp mân trái bàn bệnh chế tạm sở đề ca rộp bọc luôn bà hẹp được chân nét nơi khẩn đồng sản xuất xa phò đồng miết nơi khẩn đồng tích cổ đồng mới nì bởi trăm chân nám ca bị thằng ngày sáng mà giờ mình đại rủ xí bài khai chia bệnh tế hơi đi côn đò chả đáy vì mẹ đồng nòm ơn đã chia chỉ tràn. Cô bệnh chế phòng này thân khẩn đồng dự tình ca khô sản bò chân nào nơi ám rít bệnh tế rủ xí từ bàn kỳ song sai thác bàn hẹn chỗ y mê rộp bọc nạng ca mà thì ca chết ca bò chân nót bọc rộm tiền phưa ao lịch lý កូរ៉េខាងត្បូងនិងរុស្ស៊ីបដញ្ញាសហការប្រឆាំងនឹងការគម្រាមកំហែងពីកូរ៉េខាងជើង ប្រពន្ធព័ត៌មានពីក្រសួងបានដឹងថារដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងនិងសំភារគីរុស្ស៊ីបានជួបពិភាក្សាគ្នាក្រៅផ្លូវការនៅក្នុងសន្និសីទសារព័ត៌មានមួយនៅក្នុងទីក្រុងមួយនៃប្រទេសអាល្លឺម៉ង់និងបានពិភាក្សាគ្នាទៅលើបញ្ហាក្តៅទាំងនោះរួមទាំងទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរជាពិសេសលើបញ្ហាកម្មវិធីបរទេសឃ្លែអរបស់ប្រទេសកូរ៉េខាងជើងដែលកំពុងមានការរីកចម្រើនខ្លាំងក្នុងពេលបច្ចុប្បន្ន ក្នុងអំឡុងពេលជួបប្រជុំគ្នារំដីការបរទេសកូរ៉េខាងត្បូងបានលើកឡើងថាការធ្វើតេស្តក្បាលគ្រាប់មីស៊ីលប្លង់លើកចុងក្រោយរបស់កូរ៉េខាងជើងនោះលោកបានបញ្ជាក់ថាក្រុងព្យុងយ៉ាងកំពុងឈានជិតដំណាក់ការចុងក្រោយហើយនៅការអភិវឌ្ឍអាវុធទំនើបរបស់ខ្លួនជាមួយនឹងបច្ចេកវិទ្យានុយក្លេអ៊ែរហើយភាគីទាំងពីរគឺកូរ៉េខាងត្បូងនិងរុស្ស៊ីបានចម្រាញ់ឲ្យបន្តរក្សាសម្ពាធទៅលើប្រទេសកូរ៉េខាងជើងដើម្បីធ្វើអ្វី
គូបញ្ជាថាបើតាមការលើកឡើងរបស់រដ្ឋអាមេរិកការបរទេសរុស្ស៊ីបានគូបញ្ជាអំពីការប្រឆាំងយ៉ាងខ្លាំងរបស់រដ្ឋាភិបាលរុស្ស៊ីចំពោះការកើនឡើងនៃការបរទេសរបស់កូរ៉េខាងជើងនិងប្រញាប់បន្តពេញលេញលើដំណោះស្រាយរបស់ក្រុមប្រឹក្សាអង្គការសហប្រជាជាតិរួមទាំងដំណោះស្រាយលេខ 23 21ដែលត្រូវបានអនុម័តក្រោយពីមានភាពតានតឹងដោយសារតែធ្វើទេសការវុធនីយកម្មរបស់ទីក្រុងព្យុងយ៉ាងកាលពីអំឡុងខែកញ្ញាឆ្នាំ 2016កន្លងទៅ ចិនបានកាន់នាំចូលខ្ជុំថ្មពីកូរ៉េខាងជើងតាមទនកម្មថ្មីរបស់យូអិនរដ្ឋាភិបាលចិនបានប្រកាសថាខ្លួននឹងបញ្ឈប់ការនាំចូលខ្ជុំថ្មពីកូរ៉េខាងជើងដែលការប្រកាសនេះធ្វើឡើងតាមទនកម្មដែលអង្គការសហប្រជាជាតិបានដាក់លើកូរ៉េខាងជើងជុំវិញបញ្ហាកម្មវិធីនុយក្លេអ៊ែរ យោងតាមការជប់ផ្សាយរបស់គេហដ្ឋមពរអាយប៊ីថាមបានដែលដឹងថាចិននឹងបិទជាបណ្ដោះអាសន្នចំពោះការនាំចូលខ្ជុំថ្មពីកូរ៉េខាងជើងសម្រាប់ក្នុងឆ្នាំ2017នេះ គូបញ្ជាភូរិថាកាលពីមុនរដ្ឋាភិបាលចិនក៏ធ្លាប់ប្រកាសផ្អាកការនាំចូលជួញថ្មពីកូរ៉េខាងជើងអស់រយៈពេលបីសប្តាហ៍មកហើយកាលពីខែធ្នូឆ្នាំ2016បន្ទាប់ពីសម្ដេចប្រឆាំងនិងកូរ៉េខាងជើងរបស់យូអិនបន្តែលើកនេះការផ្អាកនាំចូលជួញថ្មនេះអូសបន្លាយវែងជាងមុនដោយត្រានុវត្តរហូតដល់ចុងឆ្នាំដែលនេះធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សេដ្ឋកិច្ចកូរ៉េខាងជើង កូរ៉េខាងជើងអាចនឹងប្រឈមបញ្ហាកាន់តែខ្លាំងប្រសិនបើរកឃើញថាមានការពាក់ព័ន្ធទៅនឹងករណីឃាតកម្មលោកគឹមចុងណាំយោងតាមការលើកឡើងរបស់ក្រុមអ្នកជំនាញបានដឹងថាករណីឃាតកម្មទៅលើលោកគឹមចុងណាំបំប្រមាថដឹកនាំរបស់កូរ៉េខាងជើងធ្វើឲ្យប្រទេសកុម្មុយនីសមុខនឹងបញ្ហាកាន់តែច្រើនថែមទៀតប្រសិនបើពិភពលោករកឃើញថាប្រទេសនេះមានការជាប់ពាក់ព័ន្ធទៅនឹងករណីឃាតកម្មប្រកបមែនយោងតាមការជប់សារបស់ទីភ្នាក់ងារសារព័ត៌មាន
បន្ទាប់ការលើកឡើងរបស់លោកជុងអ្នកនាំពាក្យក្រសួងមរតកជាតិទីក្រុងសេអ៊ូបានបញ្ជាក់ថាបងប្រុសលោកគីមជុងអ៊ុនដែលមានឈ្មោះថាលោកគីមជុងណាមានវ័យ46ឆ្នាំត្រូវបានគេសម្លាប់កាលពីថ្ងៃច័ន្ទសប្តាហ៍មុននៅព្រលានយន្តហោះមួយក្នុងប្រទេសម៉ាឡេស៊ីបន្ទាប់ពីត្រូវបានវាយប្រហារដោយស្ត្រីមួយស្គាល់តាសញ្ញាណ២នាក់ ក្រៅពីការស្លាប់បងប្រុសរបស់មេដឹកនាំប្រដាប់ការកូរ៉េខាងជើងលោកគីមជុងអ៊ុនត្រូវបានគេដឹងថាជាអ្នកធ្វើឃាតសាតែការបំពុលថ្នាំនៅក្នុងមជ្ឈលដែលធ្វើឡើងដោយស្ត្រីមួយស្គាល់ឈ្មោះពីររូបនៅព្រលានយន្តហោះនៅក្នុងប្រទេសម៉ាឡេស៊ី ជាមួយគ្នានោះដែរប្រទេសអាមេរិកក៏បានចេញមុខកោតទោសយ៉ាងខ្លាំងទោះបីជាគេដឹងថាលោកគីមជុងណាមក៏ត្រូវបានទីក្រុងភ្នំចាំងប៉ុនប៉ងសម្លាប់ការរំលោភឆ្នាំមុនបន្ទាប់ពីមានការប៉ុនប៉ងសម្លាប់លោកគីមជុងណាមរដ្ឋាភិបាលចិនក៏បានចេញមុខការពារប៉ុន្តែនៅពេលនេះលោកត្រូវបានស្លាប់ដោយបំណងហើយដែលបានសល់ចម្ងល់ជាច្រើនសម្រាប់អន្តរជាតិថាតើអ្នកណាជាអ្នកដែលមានការខ្នងនៃករណីឃាតកម្មនេះ លោកគីមជុងណាមជាបងប្រុសបង្ការរបស់លោកគីមជុងអ៊ុនមេដឹកនាំកុម្មុយនីស្តកូរ៉េខាងជើងត្រូវបានភ្នាក់ងារស៊ើបអង្កេតសម្ងាត់របស់កូរ៉េខាងត្បូងអះអាងនៅព្រឹកថ្ងៃពុធសប្តាហ៍នេះថាលោកត្រូវបានធ្វើឃាតដោយសារមជ្ឈិលជាតិពុលធ្វើឡើងនៅស្ត្រីមិនស្គាល់តាសញ្ញាណពីររូបនៅព្រលានយន្តហោះរបស់ប្រទេសម៉ាឡេស៊ីដែលមិនទាន់ដឹងនៅឡើយទេថាតើអ្នកណាដែលពីក្រោយខ្លួននៃការសម្លាប់បរិសុទ្ធនេះបើទោះបីជាមានការការពារ
ចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិថ្ងៃនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា ແລະនេះខ្ញុំបាទມັນធ្វើបັດពិចារណាកថាអ្វីទីទុកអារម្មណ៍មករោគអ្នកបណ្ដែតដោយសុបាយនៅថ្ងៃអាទិត្យនេះផងចុះនឹងធ្វើទៅឲ្យក៏មានអ្នកពេញចិត្តមានអ្នកមិនពេញចិត្តក្នុងតែខកខានពំបានសុបាយហេតុនេះខ្ញុំបាទក៏សូមធ្វើសេចក្តីរាយការណ៍ខ្លីៗអំពីសកម្មភាពនៅសហគមន៍ប្រែអង្គរទីបំផុតខ្ញុំបាទក៏បានតាក់ទងជាមួយលោកសូសុភ័ក្រដែលជាអ្នកប្រចាំការនៅទីនោះពីអ្នកលោកអុកសំអឿនមកមកតែពីអ្នក អត់មានអ្វីធ្វើដំណើរទៅប្រទេសលោកសូសុភ័ក្រមិនទាន់បានដ្រៃវើឡៃសិនមិនទាន់បានបានបើកបររថយន្តចំណែកលោកមកសំលឿនក៏អត់ឡានអត់អីដែរប៉ុន្តែការនេះវាជាការធម្មតាអាចពឹងពាក់បានលោកក្មួយកែវសុខុមជាកូនលោកកែវសុខាដែលបានផ្លាស់ប្ដូរទីលំនៅពីញូវយ៉កអាប់ស្ទេតទៅវ៉ាតានៅកន្លែងនោះវាត្រជាខ្លាំងពេក ឯកធម្មចរាចោះមនៅខាងលំបតុនក្បែរបរែងគោនេះតែ 15 នាទីក៏បានជាញាតិជាមិត្តនៃសហគមន៍រែងគោមួយជាលើកទី 1 សូមអរគុណលោកមួយកែវសុខុមបាទជាកូនរកែសុខាបាទឃើញថាជួយគណៈគណែងមកទើបបរែងគោជាញាប់
sang cơm tha miền lục nè cho một chuối cho một chôm chế bay cố mình to top kia to được tiếc vì phở ta kia là cam để cái này vì mình sợ tới chết lắng hơi có vì mình sợ cái đau càng đai mà đi số mà cún mà tới tệ tôn cho mùi lục số sẽ bàn cà về cả bàn cà mình thấy những tuổi đá xôm sẽ đáp được to từ dạ bè mày cháu sẽ lo mày เออเลขที่จะเข้ามาไม่อีนาเจ็บเคยไอ้เลขมาเวียดเลยผมเตลโฟนย้อมบ้านบางลุยเวียดปลาสันไอ้ไม่เจอเลยเออเวติเจ้านี่เวติเจ้ากระดาวนั่งตรงเจ้าเวติเจ้าเวติเจ้าตรงนั้นเองเวติเจ้าได้เสียสมองนั่งประมาณปีน้องเราดำน้องไปจะตามโอเคจ้าจิตไหลไหมไหลสักสายจริงไหมอ๋อสายจริงโอเคสายจริงเวติเจ้าท่านนะเสียเจตนามันเห็นเยอะตรงเปิดสายแบบกระดาวไอ้หกเจ็ดหกแบบเดิม บ่เวลาตะนานนั้นตะตงมันนี่ตงตะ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 
Now, mid-day, we made it. Yeah, I've been back.
lên โอเคสบายแต่แค่บ่าบ่าแล้วผู้ก็คนผู้ก็โอเคสบายแต่แค่บ่ามาลูกเนี่ยชื่อสมาชิกสมาชิกาในสหกรณ์ไรโกจะทีมไทยลูกเนี่ยบ้านสลับสกฤติการบ่าโลกโซสเปียร์รวยหายเกินท้ายืนถวยกาไว้ขอมันการได้ที่ปลวกเพลียงหนุ่มเพลียงชามนี้ตึกกระจนโปปิงเปียนาเปียนไอเมียนต้นเนี่ยนะช่วยดำดำนำเอาไว้เตะบาดโจมเทียนเจี๊ยบโจมจะแคบสกฤติการทำปนะจำบาดเอาคำเสียงบริการจุนสลับปีที่กรองสเตอร์ลิงรอดวิซินยาสหรัฐอเมริกา